ពេទ្យយើងជាអ្វីបងប្អូនច្បាស់ជានៅភ័ន្តច្រឡំថាពេទ្យយើងគឺជាមន្ទីរពេទ្យថ្ងៃនេះខ្ញុំនឹងមកបង្ហាញឲ្យបងប្អូនអស់ចម្ងល់ពេទ្យយើងគឺជាក្រុមហ៊ុនបច្ចេកវិទ្យាសុខាភិបាល Digital ដើម្បីជួយទៅដល់ការគ្រប់គ្រងក្នុងមន្ទីរពេទ្យដែលមានទាំងមន្ទីរពេទ្យរដ្ឋនិងមន្ទីរពេទ្យឯកជនដើម្បីជួយកាត់បន្ថយការប្រើប្រាស់ក្រដាសក៏ដូចជាការចំណាយនៅក្នុងមន្ទីរពេទ្យហើយចំណុចពិសេសមួយទៀតងាយស្រួលដល់មន្ទីរពេទ្យក្នុងការបញ្ជូនអ្នកជំងឺពីមន្ទីរពេទ្យមួយទៅមន្ទីរពេទ្យមួយទៀតបានយ៉ាងឆាប់រហ័សមួយវិញទៀតផ្ដល់ភាពងាយស្រួលដល់លោកគ្រូអ្នកគ្រូនិងអ្នកជំងឺពីការណាត់ជួបពីគ្រោះជំងឺផ្សេងៗទៀតមិនត្រឹមតែប៉ុណ្ណោះទេពេទ្យយើងមានផ្ដល់សេវាកម្មដល់អតិថិជន24ម៉ោងនិងមានក្រុមការងារពេទ្យយើងចាំជួយដោះស្រាយរាល់បញ្ហារបស់លោកគ្រូអ្នកគ្រូពេទ្យយើងតែងតែធ្វើការអភិវឌ្ឍក្នុងវិស័យបច្ចេកវិទ្យាសុខាភិបាលនិង AI ក៏ដូចជាធ្វើការតភ្ជាប់ជាមួយប្រព័ន្ធផ្សេងៗទៀតនិងរបាយការណ៍ថ្នាក់ជាតិតាមរយៈ API កាន់តែពិសេសយើងមានការចែករំលែកទាក់ទងជាមួយនឹងសុខភាពនិងគន្លឹះខ្លីៗពីការថែទាំសុខភាពជាច្រើនទៀត។